ថ្ងៃនេះខ្ញុំនាំចំណាប់អារម្មណ៍ពុកម៉ែបងប្អូនណាមកស្គាល់អំពីដើមរាំងសាបបងប្អូនបាទតើវាមានអត្ថប្រយោជន៍យ៉ាងដូចម្ដេចបងប្អូនណាបាទហើយចំណែកខ្ញុំធ្លាប់ឮតែឈ្មោះទេเนาะបាទធ្លាប់ឮតែឈ្មោះទេតែមិនដើរបានជួបពិតឥឡូវខ្ញុំជួបពិតហើយបងប្អូនបាទគឺជាដើមរាំងសាបនៅនឹងកម្មចិន្តាណាគឺប្រទេសអ៊ំរបស់ខ្ញុំបងប្អូនហើយមកដើមនេះបាទគឺលិចក្បាលបាត់បងប្អូនហើយបកាខ្លះវាទើបតែលាស់ហើយខ្លះវាបានរុះរោយខ្លះហើយเนาะបាទគេថាបើមានដើមរាំងសាបនៅជាប់នឹងកម្មចិន្តាគឺវាអាចមានលៀបមានជ័យមានសេរីសួស្តីគ្រប់ប្រការបងប្អូនណាបាទមិនចឹងចាស់បុរាណយើងពីដើមគាត់បាននិយាយតគ្នាមកណា